ទៀតមកពោជាប្រទីបពោញោមញាតដល់លតាស្រស់ប្រទេសឥឡូវនេះកម្លាំងទេទេចូលទៅអូនទេទេទៀតមកពោជាគុណប្រសងអញ្ចឹងអាចមកបានប៉ុន្តែយើងតែប្រុសតែបណ្ដាលបណ្ដងឱកាសឱកាសផ្លាអីចាស់ទំនាយត្រូវប្រាជ័យត្រូវអាបងនៅកុសលថ្ងៃ15កើតពេញបុរហើយតែមាននឹងអូគេថាតែនឹងចឹងណាតាផានអរិថាទាំងអស់ថាញោមតែយើងចឹងតាមឱកាសទីនៅកុសលរបស់យើងកុសលត្រូវប្រាដាមិនបានកាត់តើកុសលតែមិនត្រឹមដែរក៏ប្រមៃមិនបានកាត់តើបាទព្រោះអត់ខាងណទីបាក់ខាងបងនឹងរឿងនោះហើយមួយទៀតចាប់ក្រោយហ្នឹងគឺថាវាចិត្តសេចក្តីខាងអូថតហើយថាមានសេចក្តីសង្ស័យមកញោមថាថតញោមសិនហើយបាក់ខាងហ្នឹងណាក៏មកគ្រឿងចិត្តហើយលៀកនឹងអស់ចាមដែរទេ15កើតពេញបុរ8ខែលៀកថ្ងៃព្រះអង្គជ្រើសរើសដាក់នៅអាយុសង្ខានព្រះអស់ចាមប៉ុណ្ណាទៅសម្រាប់អ្នកដែលបានសិក្សាគុណរបស់ព្រះសម្មាសម្ពុទ្ធថាមិនដឹងពី10000ដួងខ្ញុំគុណរបស់ព្រះអង្គដែលថាមិនអាចដើម្បីចិត្តសម្បូរចិត្តគុណនឹងបានទេព្រោះអត់យល់ថាអ្វីជាគុណរបស់ព្រះសម្មាសម្ពុទ្ធនៅបងចាំតែមានចិត្តទេថាព្រះពុទ្ធនឹងមានគុណរបស់អង្គតោះតានេះតោះតានេះខ្ញុំមានដែលរៀបចំត្រៀមចំប្រទេសញោមនៅហើយឡើងវិញយ៉ាងទៀតនេះ stop ទៅច្រើនញោមញាតិThank you.
រៀបចំប្រតិទញោមដល់ផ្លិត5000ដួងញោមតាំងញោមញាតកូនសិស្សសិលាសិលវតីចូលរួមញោមរៀបចំញោមបូជាគុណព្រះរតនត្រ័យព្រះពុទ្ធព្រះធម៌និងព្រះសង្ឃដែលជារតនៈឯកក្នុងលោកព្រះអត្តមានិងពុទ្ធតន្ត្រ័យនេះញោមហើយយើងដឹងហើយបងណាវត្ថុគឺតាមតាមវិទូសូរកាដែលលោកកយៈសន្និបាតនេះបានឲ្យតម្លៃថាពេជ្រនឹងជាវត្ថុកម្រជាវត្ថុមានតម្លៃមាសប្រាក់យ៉ាងណាប្រាក់ខ្មែរប្រាក់ដុល្លារប្រាក់បាតរត់បត់លៀនទីខាងក្រៃលែងប៉ុន្តែរតនៈគឺមានន័យថាអពើតាមញាតិញោមឆៃប្រើប្រាស់នៅព្រះរតនត្រ័យដូចជាព្រះរតនត្រ័យដល់នៅព្រះរតនត្រ័យនឹងជាទីពឹងហើយថាជាជាជំរោគទីទុនដល់ប្រសើរណាយើងអាស្រ័យមាសនឹងគឺថាអាចស្លាប់ទៅចោលមាសនឹងចឹងទៅស្រ័យដំណាក់ស្លាប់ទៅពេជ្រអាស្រ័យផ្ទះវិឡាដែលមានតម្លៃរឹបលៀនរឹបកោតដុល្លារក៏យើងអាចស្លាប់ចោលនៅផ្ទះដ៏មានតម្លៃនឹងមិនបានយកទៅជាមួយបានទៅទេប៉ុន្តែញាតិញោមអាស្រ័យព្រះរតនត្រ័យរតនៈគឺប្រកបញាតិញោមចុះទេបានកុសលដែលបូជាគុណព្រះអង្គហ្នឹងថាជាប់ទៅតាមញាតិញោមជានិច្ចណាគ្រប់ជាបតិកម្មរបស់ព្រះរតនៈមួយក្នុងនេះមានអញ្ញារតនៈទាំងនោះណាពុទ្ធស្មារនឹងធម្មរតនៈឡើយគឺព្រះធម៌ញាតិញោមព្រះធម៌ព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធជានៃយានិកៈធោណាចឹងទៅទៀតធោអាស្រ័យប្រតិណៈប្រតិណៈផ្សេងផ្សេងខាងដើមដែលបានជម្រាបចម្រើនពរឲ្យជូនខាងដើមហ្នឹងគឺថាយើងមិនអាចដកចោលនៅកិលេសថ្នាក់ណាមួយបានទេពរព្រះយុធានកិលេសក្តីអាសវៈកិលេសក្តីគឺថាយើងមិនអាចបាទបងនៅកលេសថ្នាក់ណាមួយបានតទេផ្ទុយទៅវិញដែលជាជួយបំពៅជួយបង្កើននៅសភាពទាំងអស់នឹងទៅវិញប៉ុន្តែរតនានៅព្រះរតនត្រ័យមកបដិស្ថានក្នុងសន្តានគឺថាអាចដើម្បីបាទបងនៅកលេសបានតែក្រៃលែងប៉ុណ្ណាញាតិញោមក្រៃលែងប៉ុណ្ណាក្រៃលែងណាយើងផ្លត់តែសណ្ដានអាចកនឹងឯងសៅមកកំណាញ់មិនចេះឲ្យទៀនទេ
ឃើញគេធ្វើល្អហ្នឹងអត់ចេះត្រេកអរទេប៉ុន្តែនៅពេលដែលបានចូលមកសិក្សានៅព្រះពុទ្ធវចនៈគឺពាក្យធម៌របស់ព្រះសម្មាសម្ពុទ្ធហ្នឹងគឺថាយើងបានជួយតអការឲ្យទានហ្នឹងមានតម្លៃពិតមែនតាការអនុគ្រោះដល់សត្វលោកហ្នឹងគឺថាជាការដល់តានៅស្នាមយកុលបាទរបស់ណាសត្វរស់ទាំងឡាយទេតាមានព្រះសម្មាសម្ពុទ្ធគេសាវកគេសាវិកាទាំងឡាយក៏ធ្លាប់ណាប្រតិបត្តិអញ្ចឹងធ្វើអញ្ចឹង